សូមក្រាបថ្វាយបង្គំសម្តេចព្រះអៃដាមលោកជំទាវអស់លោកស្រីទស្សនិកជនជាទីគោរពនិងជាទីមេត្រីកម្មវិធីនេតិវប្បធម៌នៅសប្តាហ៍នេះសូមលើកយកនៅទិដ្ឋភាពនៃការប្រពំមហោស្រពវងភ្លេងអរិយដោយបានការអញ្ជើញចូលរួមពីវងភ្លេងអរិយនៃបណ្ដាខេត្តមួយចំនួនដែលមានទិដ្ឋភាពដូចខាងក្រោមនេះសូមគោរពជូនការប្រគំវងភ្លេងអរិយរបស់ខេត្តបន្ទាយមានជ័យម្ចាស់ថ្លៃអើយមកគួងអរៀនថ្មីអើយអេអេអេអើយអរណារៀបចំអើយចាំជ្រងអើប្រគុណខ្ញុំអើយលោកវាយកលំដាប់អើអីអើរងជ័យប្រដាប់ប្រដារៀបចំហើយណាមានចោមមានចាសតែអាថ្មីថ្មីអើយរៀបចំហើយណៃគ្រឿងបណ្ដាប់ឲ្យគ្រប់ទាំងអស់ហើយអើយមិនចាថ្លៃហើយបណ្ដាប់រៀបចំអស់Thank you.
យកកាលំដាប់ជួយឲ្យពណ៌ឲ្យជ័យសើគួនណាយតែប្រស្រយរៀបចំធមៀតថ្មីអត់ថ្លៃលោកកៃដល់គ្រូហេដល់គ្រូអើយគុំបងអោខ្មៅហើយគុំយូអអាណាគ្រូអើយថ្លៃអើយមុនលោកគ្រូអត់ថ្លៃលោកកាយមកហើយអ្នកកាន់តោកហេអ្នកកាន់តោកអើលោកគ្រូធំមុនមកឥឡូវកូនចៅនេះជួយប្រក់ព្រំកូនចៅផងព្រោះកូនចៅមានអើមិនអីទេលោកគ្រូធំមកប្រក់ព្រំកូនចៅឲ្យសុខសប្បាយទាំងអស់គ្នាកុំឲ្យឈ្លោះគ្នាសាមគ្គីគ្នាឡើងហើយអើជួយកូនចៅណាកូនចៅគីឡូអស់លោកមានការស្អាងកូនចៅអីឥឡូវកូនចៅអើយយើងមិនស្អាងទេមកនេះយើងសប្បាយណាស់ហើយមិនតែបានមកកន្លែងនេះទេអស់លោកហើយតែឥឡូវនេះអស់លោកសប្បាយសប្បាយជាមួយកូនចៅតែឥឡូវយើងចង់សប្បាយបន្តិចទៀតអើលោកគ្រូជួយប្រក់ព្រំបន្ទុំកូនចៅមើលលៀបទឹកប្រមួនអីឲ្យកូនចៅផងមើលដើម្បីឲ្យវាមកប្រឡងនោះបានជាប់ផងមើលកូនចៅចង់ដឹងថាហើយកម្របានហើយលោកគ្រូមកប្រក់ព្រំកូនចៅឲ្យកូនចៅមកប្រឡងបានជាប់សូមលៀបសូមជ័យលោកគ្រូអើយអស់សូមជ័យសេរីសួស្តីដល់កូនចៅផងអូហ្វាក់ហ្វាក់កុំប្រឡងទឹកមាត់អស់លោកឥឡូវអស់លោកចង់សុបាយអញ្ចឹងហ៎អាឥឡូវយើងចង់សុបាយបន្តិចទៀតតែឥឡូវអស់សុបាយជូនលៀងឲ្យយើងឈានអត់ថ្លៃលោកអើយកូនចៅដឹងប្រអងអីអីដឹងប្រអងអីតាព្រូទីមុនមកតែក្រោយគេអត់ថ្លៃលោកអើយថ្លៃហើយណាទីមុនមកតែក្រោយគេលោកគ្រូអត់ធុញទេអត់ថ្លៃ
យពោអីអើយជ័យអីអីអើយជ័យជាបន្តសូមគោរពជូនការប្រគំវង្សភ្លេងអរិយរបស់ខេត្តកំពង់ឆ្នាំងyou
អញ្ជើញមកពីខេត្តតាកែវ
ើយអោស្រណោះទេខ្នងភ្នំអោប្រគុណម្ចាស់ថ្លៃអើយអោស្រណោះទេភ្លេងអើយខ្នងភ្នំណាអោឡើងដល់អីអោកំពូលភ្នំអោស្ដាប់មាត់ដៃសេចសដៃអើអេអីអោបងដាអូនអើយអូនទីឡាយអូនឌីអើយញាតិអើយ
ណោះដៃមកខាងឯងទ្រពូនស្រីអើយដោយពេលវេលានៃកម្មវិធីនីតិវប្បធម៌ឈានចូលមកដល់ទីបញ្ចប់សូមសម្ដេចទ្រង់អៃដាមលោកជំទាវអស់លោកលោកស្រីរងចាំទស្សនានៅកម្មវិធីនីតិវប្បធម៌ដែលនឹងបង្ហាញជាបន្តទៀតនៅមហោស្រពវង់ភ្លេងអារក្សនៅសប្ដាហ៍ក្រោយតាមពេលវេលានិងម៉ោងដដែលនៅខណៈនេះយើងខ្ញុំទាំងអស់គ្នាដែលជាក្រុមការងារផលិតនៃកម្មវិធីនីតិវប្បធម៌នៃក្រសួងវប្បធម៌និងវិចិត្រសិល្បៈសូមអរគុណសូមគោរពលា